បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទបងប្អូនថ្ងៃនេះគឺបងប្អូនមានតម្រុយឆ្នោតចែកជូនទៅដល់ពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃទី25ខែ10ណាបងប្អូនណាបាទអញ្ចឹងតម្រុយឆ្នោតច្បាស់សម្រាប់ម៉ោងបាទ4:30នាទីនិងម៉ោង6:30នាទីគឺបងប្អូនមានចំនួន4គ្រាប់ណាថ្ងៃនេះដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបាទអាចយកទៅលេងកូនប៉ោះណាបងប្អូនណា A B C D ណាបាទសម្រាប់4គ្រាប់ដែលបងប្អូនដាក់នៅខាងបាទខាងលើនេះបាទអញ្ចឹងបងប្អូនសុំហៅសម្រាប់លេខតែម្ដងបាទប៉ុន្តែចំពោះបងប្អូនណាដែលគាត់បាទสนองពរបន្តិចណាបងប្អូនណាបាទបងប្អូនណាដែលគាត់ចូលមើលវីដេអូបងប្អូនបាទក៏សូមជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនណាបងប្អូនណាបាទចឹងទេបងប្អូនសុំហៅលេខណាកុំឲ្យបងប្អូនទៅរងចាំយូរបាទសម្រាប់ថ្ងៃនេះគឺមានលេខល្អហើយនិងលេខពិសេសសម្រាប់ចែកជូនទៅដល់បងប្អូនយកទៅលេងបាទចឹងទេបងប្អូនណាហើយបងប្អូនក៏អធិស្ឋានផងដែររាល់ការធ្វើតម្រុយនេះដែលមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានបាទទុកមុនណាបងប្អូនណាបាទចឹងបងប្អូនណាបងប្អូនណាបងប្អូនសុំហៅលេខតែម្ដងបាទសម្រាប់លេខដំបូងគឺមាន63ណាបងប្អូនណាបាទ63បាទ74បាទ08បាទនឹង52ណាបងប្អូនណាបាទហើយសម្រាប់លេខអូខ្ទង់បាទមានអូ0ណាបងប្អូនអូ0បាទនឹងអូ7បាទព្រោះអាចយកទៅគុណបាទគុណប៉ោះបានដូចគ្នាណាសម្រាប់លេខអូខ្ទង់បាទហើយក៏បងប្អូនសូមបញ្ជាក់បើចំពោះសមាជិកបងប្អូនគឺបងប្អូនឲ្យចំនួនទៅ2គ្រាប់ទេណាបងប្អូនណាបាទចំនួន2គ្រាប់នឹងបាទហើយនឹងលេខធំហ្នឹងមាន1គ្រាប់បាទលេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺមាន2គ្រាប់ណាបងប្អូនណាបាទគឺមាន325បាទនឹង247ណាបងប្អូនណា247បាទ2គ្រាប់នេះអញ្ចឹងបងប្អូនណាដែលគាត់ចង់បានលេខល្អៗណាបងប្អូនណាបាទគឺមាន Facebook ហើយឬក៏លេខទូរស័ព្ទបងប្អូនតាក់ទងមកខាងក្រោមបាទសម្រាប់លេខពិសេសគឺមានបាទថ្ងៃនេះគឺមាន08ណាបងប្អូនណាលេខពិសេសបងប្អូនគឺមាន08ហើយសម្រាប់តម្លៃដែលបងប្អូនឲ្យថ្ងៃនេះបងប្អូនអាចយកទៅលេងបាទម៉ោង4និងម៉ោង6ណាបងប្អូនសូមបញ្ជាក់ឲ្យហើយណាបាទក្រែងលោកបងប្អូនអត់ដឹងថាយកទៅលេងតែមួយវេនតែបងប្អូនធ្វើនេះគឺធ្វើចំនួន2វេនណាបងប្អូនណាបាទម៉ោង4និងម៉ោង6បងប្អូនអាចយកលេងបានទាំងអស់ហើយសម្រាប់លេខទូរស័ព្ទបងប្អូនគឺនៅខាងក្រោមនេះណាបាទហើយនឹង Facebook បាទ Facebook គឺបងប្អូនអាចវាយតាមនេះក៏បានដែរណាអាចឆាតលេងបានបងប្អូនអាចឆាតមកយកលេខបានណាសម្រាប់ថ្ងៃនេះបាទហ្វូនព្រីបាទចុះអរគុណច្រើនណាបងប្អូនណាសម្រាប់ការតាមដានបាទវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទអរគុណច្រើនបាទយើងជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត